no. ខ្ញុំមកម៉ែឈឺអូយឈឺណាស់កូននេះទៅកញ្ចក់ទៅរុះហើយទៅមុតមកទៅពេញខ្សោយបានហើយណាពេញខ្សោយបានហើយចិត្តកក់ពេញវាសាច់យកអស់ហើយបានហើយដាលេណាតោះទៅអាវជប់អើចាជប់មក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 ដាលេជប់មកជប់មកអឺជប់មកទៅដាលេមកយូយូអឺជប់មកចាំតាមសម្រួលចាំសួរបុលកំឡោតអប់តាក់ទីងងងងហើយតាក់ទីងងងងហើយមកមកមកអូនេះអឺនេះមកអូនទីយើអូនទីហើយអូនមីអានេះមកมาคนมาเอ๊ะดูมาคนว้าวโอ้ยตาเดี๋ยวไปบึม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 คุยเลยเจ๊ะมันจองดิไปหน้าวิ่งอืมเคยไงหืมគេចង់ឡើងលើបកគោលហ្នឹងណាអឺចង់នឹងមានអីក្នុងហ្នឹងហាអឺនេះចុះមកនេះស្មៅហ្នឹង